ឲ្យតែជិះកាត់ខេត្តតាកែវមានបងប្អូនជាច្រើនតែងតែចូលហូបជាមួយនឹងសម្លម្ជូរគ្រឿងខេត្តតាកែវល្បីខ្លាំងណាស់ណាតែខ្ញុំថ្ងៃនេះអ្នកខេត្តតាកែវដែរប៉ុន្តែខ្ញុំស្លរបៀបរបស់ម៉ែខ្ញុំខ្ញុំអត់ស្លតាមរូបមន្តអ្នកបងប្អូនដែលគាត់ស្លលួយប៉ុន្តែបងប្អូនដែលជិះកាត់នៅខេត្តតាកែវបងប្អូនជិះនៅម្ដុំភ្នំយេសូចាស់គឺសម្លម្ជូរគ្រឿងគឺឆ្ងាញ់ឆ្ងាញ់មែនទេហើយសម្រាប់ម្ជូរគ្រឿងសាច់គោនេះទៀតសម្រាប់ខ្ញុំបងប្អូនបើសិនជាមានឈាមកាន់តែច្រើនគឺកាន់តែចូលចិត្តខ្ញុំមិនដឹងថាម៉េចទេសម្រាប់សម្លម្ជូរគ្រឿងសាច់គោឲ្យតែបានឈាមគឺកាន់តែឆ្ងាញ់ហើយមួយទៀតក្នុងស្លការីខ្ញុំអត់ចូលចិត្តស្លការីប៉ុន្តែបើសិនជាមានស្លការីគឺខ្ញុំមានឈាមគឺខ្ញុំតែងតែស្រង់ឈាមនឹងយកមកហូបហើយដោយសារថាខ្ញុំចូលចិត្តដល់បងប្អូនអញ្ចឹងនេះគឺខ្ញុំទិញពោះគោចំនួន1គីឡូដើម្បីយកមកស្លម្ជូរគ្រឿងហើយគ្រាន់តែឈាមបងប្អូនចាប់ពោះគោ1គីឡូនឹងឈាមចង់2គីឡូប្តីខ្ញុំក៏មកលឺសូវតែប្រពន្ធចូលចិត្តចាញ់យឺពេកទិញយកមកខ្ទេចអស់ហើយហើយបើយើងស្លទៀតបានជាមួយនឹងក្រងទៀតអ៊ូជាតិកត់ស្លាប់ទើងយកទៅជាតិមិនដឹងថាយកទៅណាអស់ទេអញ្ចឹងនេះគឺមកផ្សំគ្រឿងជាមួយនឹងសម្លម្ជូរគ្រឿងហើយបងប្អូនចង់ឲ្យស្លយើងផុយល្មមឆ្ងាញ់គឺយើងស្លពីម៉ោងហ្នឹងទៅទៅទៅសម្រាប់ខ្ញុំខ្ញុំអត់ចូលចិត្តផុយពេកហើយក៏អត់ចូលចិត្តស្វិតពេកទេមកល្មមហូបអញ្ចឹងណាបងប្អូនហើយសម្រាប់ស្លសាច់គោបងប្អូនពុះហើយនឹងសាច់ស្លអត់ដូចគ្នាទេសម្រាប់ពុះបើសិនជាយើងអត់ស្រស់ទេគឺមានធំក្លិនតែម្ដងអញ្ចឹងយើងស្រស់ចោលទៅហើយស្វាច់អំបិលស្វាច់អីអញ្ចឹងណាហើយធ្លាប់មានបងប្អូនខមមិនសួរខ្ញុំថាម៉ែកឆែតប្រើអស់ទេហេតុអីបានឆ្នាំងភ្លឺសស្អាតមិនសំបីតាគូតក៏ដោះអត់ឲ្យប្រឡាក់ខ្ជុងដែរយ៉ាចូលដូរមើលវីដេអូនេះនឹងដឹងហើយអញ្ចឹងថ្ងៃនេះម្លំជូរគ្រឿងរបស់ខ្ញុំគឺឧបត្ថម្ភដោយទឹកត្រីម៉ែក្មេកទឹកត្រីគេស្លេកទឹកត្រីម៉ែក្មេកខ្ញុំខ្មៅប៉ុន្តែខ្មៅមានជាតិហើយបើសាប៊ូលាងចាននេះឧបត្ថម្ភដោយម៉ែបកើតមិនគាត់ទិញឲ្យណាអត់ទេគាត់គ្រាន់តែជួយប្រាប់ថាសាប៊ូណាផានេះល្អណាបងប្អូនដឹងស្រាប់ហើយពេលដែលយើងស្លម្ជូរគ្រឿងជំនាន់មុនបើសិនជាយើងស្លម្ជូរគ្រឿងស្លអីហ្នឹងស្លសាច់គោស្លធ្វើស៊ុបអីហ្នឹងប្រកាសជាខ្លាញ់ជាប់ច្រើនហើយពេលហ្នឹងយើងត្រូវលាងជាមួយនឹងដីខ្សាច់ប៉ុន្តែសម័យឥឡូវអត់ទេណាបងប្អូនដោយសារអីសំណើបមានសាប៊ូលាងចានច្រើនប្រភេទប៉ុន្តែបើសិនជាបងប្អូនជ្រើសរើសសាប៊ូណាដែលមិនត្រូវស្មើនឹងបងប្អូនទៅកាន់អតីតកាលចំណាយលុយខុសខាតទាំងពេលវេលាសម្រាប់គុណសម្បត្តិរបស់សាប៊ូលាងចានណាផាជំរះជាតិខ្លាញ់បានស្អាត100%មានតែពពុះកាន់តែចានចំណាយលុយតិចចំណេញច្រើនក្លិនក្រអូបឈ្ងុយទិញ2ដបថែមជូន2ដប free ដឹកអញ្ចឹងសម្រាប់ស្ត្រីមេផ្ទះដែលចង់បានសាប៊ូលាងចានដែលមានគុណភាពល្អចាបងប្អូនកុំភ្លេចជ្រើសរើសជាមួយនឹងសាប៊ូលាងចានណាផាអរគុណច្រើនឥឡូវបន្ទាប់ពីសម្លយើងស្រាប់ដើមចាប់ស្លហើយហើយគឺខ្ញុំចាប់ផ្ដើមមកលាងឆ្នាំងបាយលាងអីដើម្បីដាក់ដាំបាយទៀតអញ្ចឹងណាបងប្អូននិយាយទៅសម្លម្ជូរគ្រឿងទៅយើងងាន់តិចដើម្បីឲ្យវាផុយល្មមឆ្ងាញ់អញ្ចឹងណាបងប្អូនហើយខ្ញុំឆ្ងល់រឿងមីអាក្រក់ហ្នឹងមកកលឹងកលឹងតែក្បែរជីវិតខ្ញុំនឹងឯងមីអាក្រក់ហ្នឹងអីគេនេះបងប្អូនប្រហែលថ្ងៃហ្នឹងគឺមានបងប្អូនជាច្រើនគាត់ខមមិនថាខ្ញុំស្អាតម៉េះខ្ញុំឥឡូវខ្ញុំប្លែកមុខអត់សូវជាប់មុខអត់សូវអីអញ្ចឹងណាឡើងឬមួយទៅវាឆ្ងល់មកឆ្ងល់ចាកុំទៅសើអត់បានឈើភ្លាមចាកុំទៅសើថាស្អាតមិនស្រួលលួសព្រលឹងក្តៅខ្លួនទៀតនេះនិយាយរួមទៅដូចថាអត់សហការគ្នាហ្មងសម្រាប់ខ្ញុំខ្ញុំចង់ឲ្យគេទៅសើថាស្អាតទៅខ្ញុំមកក្រក់ក៏ដោយឲ្យតែគេទៅសើថាស្អាតខ្ញុំវាអូខ្ញុំវាសប្បាយចិត្តតែឲ្យតែគេទៅសើថាស្អាតគឺចាប់ផ្ដើមហើយគឺតែងតែមានរឿងកើតឡើងដូចជាអញ្ចឹងឯងបងអូនមកកើតរឿងកើតអីចំមុខទៅវាល្អអីវាមិនល្អប្រហែលទេមែនទេបងអូនចាឥឡូវស្លុំជូរគ្រឿងយើងសាច់គោយើងចាប់ផ្ដើមឆ្អិនណាមិនបាច់និយាយអីច្រើនទេគឺបេះជាមួយនឹងស្លឹកកន្ទ្រូបដុតមកដាក់មកវាឈ្ងុយឡប់បងប្អូនអើយវាឈ្ងុយឆ្លងភពនឹងឈ្ងុយដល់ណាដល់ណីទេលោកអើយលោកអ្នកនៅក្រុមខ្យល់ហើយនឹងគ្រាន់តែហិតហិតទៅដួសតែបាយមកហើយហិតហើយហូបហិតហូបសិនទៅឃ្លានបាយកអីចឹងណាមុំល្ងាចជុំគ្នាចាបើខ្ញុំអីសុំទៅមុនហើយបងប្អូនអញ្ចឹងមិនសម្រាប់តែសឡខ្ញុំឆ្អិនហើយគឺខ្ញុំចាប់ផ្ដើមមកបេះជាមួយនឹងម្ទេសអូខ្ញុំដាក់ម្ទេសនេះវិញចុកក៏ផ្លែនោះផ្លែផ្លែបាក់ដើមចោលតែមកបងអូនបងអូនអាចមើលបាននេះផ្លែនោះផ្លែប៉ុន្តែថ្ងៃនេះគឺខ្ញុំអត់ចង់ហូបជាមួយនឹងម្ទេសអាចសាទេគឺខ្ញុំចង់ហូបជាមួយនឹងម្ទេសសឲ្យបងអូនតំណងអត់អូតែម្ទេសសវាមានតិចពេកអត់គ្រប់នឹងខ្ញុំហូបដដែលអញ្ចឹងអត់ទេនៅតែបេះម្ទេសអាចសាថែមដដែលខ្ញុំចូលចិត្តហ្មងបងអូនហើយម្ទេសនេះខ្ញុំអត់សូវបានស្រោចទឹកទេណាបងប្អូនផ្លែប៉ុណ្ណឹងតែមកតែខ្ញុំស្រោចទឹកអើយដិតដល់ដូចគេទៀតថាមិនដឹងថាផ្លែកាច់ដើមចោលល្មិចទេបងប្អូនអើយឥឡូវនេះគឺស្លខ្ញុំចាប់ផ្ដើមឆ្អិនហើយអូយនាទីភ្លក់សិនចាគ្រាន់តែភ្លក់ឯណាមើលតែចានគេភ្លក់ហើយហើយដូចនិយាយនិយាយចឹងគឺខ្ញុំចូលចិត្តឈាមចឹងខ្ញុំដួសឈាមរៀងច្រើនតិចហើយហើយឈាមនេះវិញតុនតុនល្មិចល្មិចចេះបងអូនអើយហើយយកពីជាតិចូលក្នុងចឹងយកពីខំព្រក់ព្រក់មកណា ដែលមែនឈាមទឹកជាតិស្លចូលក្នុងហុកស្វែណាទឹកទៀតខ្សែហ្នឹងគេបានវិញគេអត់ផុយខ្លាំងតែផុយខ្លាំងពេកក៏ឆ្ងាញ់ដែរម្លងជូរគ្រឿងអឺតែគ្រប់ដាក់ចិត្តមើលលឺសលេងមកឆ្ងាញ់ណាអឺ